អ៊ុយក្រែនថាជាករណីបន្ទាន់សំសិតពីអាមេរិកបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយអតចូលទឹកដីរុស្ស៊ីវិញខណៈនេះបើតាមដំណឹងមកថាប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនគឺលោកវ្លោឌីមៀរ សេឡែនស្គីក្នុងរយៈពេលចុងក្រោយនេះលោកកំពុងបង្កើនការដាក់សម្ពាធផងនិងអង្វរផងគឺឲ្យសហរដ្ឋអាមេរិកធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលទីក្រុងគៀវមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកបញ្ចូលខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីទោះជាវាមានរយៈចម្ងាយឆ្ងាយពីព្រំដែនក៏ដោយនោះមូលហេតុដែលទីក្រុងគៀវបានថ្លែងទទូចទៅកាន់សម្ព័ន្ធមិត្តសហរដ្ឋអាមេរិកដូចនេះគឺនៅពេលដែលតំណាងរដ្ឋាភិបាលរបស់ប្រទេសអ៊ុយក្រែនកំពុងស្ថិតនៅលើទឹកដីនៃសហរដ្ឋអាមេរិកនៃទីក្រុងវ៉ាស៊ីនតោនដែលតំណាងរដ្ឋាភិបាលរូបនេះបានទៅដល់ទីក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃសៅរ៍សប្តាហ៍មុននេះទីក្រុងវ៉ាស៊ីនតោនបានផ្តល់ជំនួយទៅឲ្យប្រទេសអ៊ុយក្រែនរាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកហើយជំនួយរបស់សហរដ្ឋអាមេរិកភាគច្រើនគឺមិនបើកសិទ្ធឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធដើម្បីបាញ់ចូលទៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីនោះទេជាពិសេសនោះគឺអ៊ុយក្រែនចង់ឲ្យសហរដ្ឋអាមេរិកបើកសិទ្ធឲ្យអ៊ុយក្រែនបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកគឺមីស៊ីលអតាក់ចូលទៅខាងក្នុងនៃទឹកដីរបស់ប្រទេសមហាអំណាចរុស្ស៊ីគឺដោយវាឆ្លងកាត់ព្រំដែនរបស់ប្រទេសរុស្ស៊ីប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោកវ្លោឌីមៀរ សេឡែនស្គីបានថ្លែងក្នុងសេចក្តីថ្លែងការណ៍របស់លោកក្នុងវីដេអូ Conference លោកបានបញ្ជាក់ថាដើម្បីឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការឆ្លើយតបគ្រប់កលៈទេសៈទាំងអស់នៃសង្គ្រាមរបស់រុស្ស៊ីគឺសហរដ្ឋអាមេរិកគួរតែចេញមុខមុនគេក្នុងការផ្តល់ឲ្យប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកបាញ់ទៅលើគោលដៅជាច្រើននៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីហើយអ៊ុយក្រែនជឿថាវាអាចរុញឲ្យរុស្ស៊ីបិទបញ្ចប់សង្គ្រាមទៀតផងចំពោះការអំពាវនាវរបស់ទីក្រុងគៀវទៅកាន់ទីក្រុងវ៉ាស៊ីនតោនហើយទីក្រុងគៀវធ្វើឡើងទៅកាន់ទីក្រុងឡុងទីក្រុងប៉ារីសនិងទីក្រុងបេកឡាំងផងដែរគឺដើម្បីឲ្យប្រទេសទាំងបីនេះគឺមានប្រទេសអង់គ្លេសប្រទេសបារាំងនិងប្រទេសអាល្លឺម៉ង់គឺសម្រេចឲ្យបានជាបន្ទាន់ផងដែរក្នុងការផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនក្នុងការប្រើប្រាស់អាវុធរបស់ពួកគេដើម្បីវាយទៅលើគោលដៅជាច្រើនលើកងទ័ពរបស់ប្រទេសរុស្ស៊ីដែលស្ថិតនៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីហើយលោក Zelensky បានថ្លែងថាអ៊ុយក្រែនចាំបាច់ត្រូវតែទទួលការអនុញ្ញាតទាំងអស់ពីសហរដ្ឋអាមេរិកនិងប្រទេសអង់គ្លេសប្រទេសបារាំងនិងប្រទេសអាល្លឺម៉ង់ផងដែរគឺត្រូវធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានសិទ្ធិទូលំទូលាយក្នុងការប្រើប្រាស់សិទ្ធិការពារខ្លួនមិនចាំបាច់តែវាយប្រហារនៅក្នុងទឹកដីរបស់អ៊ុយក្រែននោះទេហើយលោក Zelensky បានថ្លែងបន្តទៀតថាបើគ្មានលក្ខណៈពិសេសណាមួយហើយអ៊ុយក្រែនមិនមានសិទ្ធិក្នុងការវាយចូលទៅខាងក្នុងចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីគឺមានន័យថាអ៊ុយក្រែនបានត្រឹមតែវាយការពារខ្លួននិងគ្រាន់តែជាជនរងគ្រោះនៃសង្គ្រាមនោះទេបើយោងតាមបណ្ដាញផ្សាយព័ត៌មាន TRT World នៃប្រទេសទួរគីគឺបានឲ្យដឹងថារដ្ឋាភិបាលក្រុងគៀវបានអំពាវនាវទៅសហរដ្ឋអាមេរិកឲ្យបើកសិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធពួកប្រទេសប្រចាំលោកបាញ់ប្រហារចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនោះទីក្រុងគៀវបានបញ្ជូនរដ្ឋមន្ត្រីការពារជាតិរបស់ខ្លួនរ៉ូស្តាមអូមេរ៉ាវធ្វើដំណើរទៅសហរដ្ឋអាមេរិកទីក្រុងវ៉ាស៊ីនតោនដែលលោកបានដឹកនាំគណៈប្រតិភូរបស់អ៊ុយក្រែនតាំងពីថ្ងៃសៅរ៍ហើយត្រូវបានគេរាយការណ៍មកថាជួបប្រជុំជាមួយនឹងក្រុមមន្ត្រីអាមេរិកនៅថ្ងៃអាទិត្យទី1ខែកញ្ញាឆ្នាំ2024នេះដែលអ្នកជំនាញមើលឃើញថាអ៊ុយក្រែនត្រូវការឲ្យបានច្បាស់ថាតើខ្លួនគេធ្វើសង្គ្រាមនៅបច្ចុប្បន្ននេះមានសិទ្ធិកម្រិតណាក្នុងការប្រើប្រាស់អាវុធរបស់ប្រទេសពួកប្រចាំលោករដ្ឋមន្ត្រីការពារជាតិរបស់អ៊ុយក្រែនរ៉ាស្តាំអ៊ីមរ៉ូវលោកបានធ្វើបទសម្ភាសន៍ជាមួយនឹងបណ្ដាញផ្សាយព័ត៌មាន CNN ដោយលោកបានបញ្យល់ថាសមត្ថភាពរបស់កងទ័ពអ៊ុយក្រែនក៏វាអាស្រ័យទៅលើអាវុធរបស់ពួកប្រទេសប្រចាំលោកផងដែរដើម្បីការពារប្រជាជនប្រឆាំងនឹងភេរវកម្មគឺរុស្ស៊ីដែលប្រទេសរុស្ស៊ីនេះគឺមានសិទ្ធិគ្រប់យ៉ាងក្នុងការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរបស់ប្រទេសអ៊ុយក្រែនទោះបីជាអាវុធប
្រភេទណាក៏ដោយនោះក៏រុស្ស៊ីគេអាចប្រើប្រាស់ហើយបាញ់ចូលមកខាងក្នុងនៃទឹកដីរបស់ប្រទេសអ៊ុយក្រែនបានផងដែរតែចំពោះអ៊ុយក្រែនវិញហេតុអ្វីបានជាលំបាកយ៉ាងនេះប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនលោកវូឡូឌីមៀរ ហ្សេឡែនស្គីរំពឹងថានៅខែក្រោយនេះអ៊ុយក្រែននឹងទទួលបានសិទ្ធិគ្រប់គ្រាន់ក្នុងការបញ្ជូនអាវុធរបស់អ៊ុយក្រែនដែលជាជំនួយរបស់ប្រទេសពួកប្រចាំលោកនេះចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនលោកវូឡូឌីមៀរ ហ្សេឡែនស្គីមានផែនការបញ្ជូនរបាយការណ៍លម្អិតដូចជាការបង្ហាញផែនការដែលកងទ័ពរបស់ប្រទេសអ៊ុយក្រែនជោគជ័យក្នុងការវាយចូលទៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីបង្ហាញទៅប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគឺលោកโจไบเดนនៅពេលដែលលោកទៅកាន់ទីក្រុងញូវយ៉កក្នុងការចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិដែលធ្វើឡើងចាប់ពីថ្ងៃទី15ខែកញ្ញាឆ្នាំ2024ខាងមុខនេះហើយលោកវូឡូឌីមៀរ ហ្សេឡែនស្គីនឹងទៅកាន់សេតវិមានរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរបស់ប្រទេសអ៊ុយក្រែនជូរីវីរីកគីនកូបានដឹកនាំគណៈប្រតិភូរបស់ប្រទេសអ៊ុយក្រែនលោកស្រីបាននិយាយផងដែរថាលោកស្រីពិភាក្សាគ្នាអំពីជំហានចាំបាច់ដើម្បីស្ថាបនាប្រព័ន្ធធម្មពលរបស់អ៊ុយក្រែនដែលត្រូវបានបំផ្លាញដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីនោះបើតាមលោកស្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរូបនេះគឺអ៊ុយក្រែនត្រូវការប្រាក់ចំនួន800លានដុល្លារសហរដ្ឋអាមេរិកហើយលោកស្រីបានបន្ថែមទៀតថារុស្ស៊ីបានបើកការវាយប្រហារធ្ងន់ធ្ងរខ្លាំងណាស់ដោយគ្រាប់មីស៊ីលប្លង់ប៉ាលីស្ទីកទៅលើទីតាំងនៃកងទ័ពរបស់អ៊ុយក្រែនដោយគ្មានត្រាប្រណីនោះទេគឺអ៊ុយក្រែនបាត់បង់និងខូចខាតយ៉ាងខ្លាំងហេដ្ឋារចនាសម្ព័ន្ធអគ្គិសនីដើម្បីទ្រទ្រង់អគ្គិសនីនៅប្រទេសអ៊ុយក្រែនប្រធានគណៈរដ្ឋមន្ត្រីនៃប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនអង់ទ្រីជេម៉ាស់បានអមដំណើរជាមួយនឹងរដ្ឋមន្ត្រីការពារជាតិរបស់ខ្លួនហើយបានបញ្ជាក់ជាមួយនឹងសន្និសីទសារព័ត៌មានខ្លីមួយថារដ្ឋមន្ត្រីការពារជាតិអាមេរិកគឺលោក Lloyd Austin បានសិក្សាអំពីសំណើរបស់ប្រទេសអ៊ុយក្រែនដែលសុំជាបន្ទាន់ក្នុងការបញ្ជូនអាវុធចូលទៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីហើយលោក Lloyd Austin ក៏ត្រូវជួបពិភាក្សាជាមួយនឹងក្រុមប្រឹក្សាសន្តិសុខជាតិនៅសេតវិមាននិងជាមួយនឹងប្រធានាធិបតីរបស់អ៊ុយក្រែនគឺក្នុងគោលបំណងដើម្បីពិនិត្យសំណើរបស់ប្រទេសអ៊ុយក្រែនបើតាមប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែនគឺបានថ្លែងថាមួយសប្តាហ៍មកនេះបើនិយាយអំពីគ្រាប់មីស៊ីលដែលបាញ់ចូលទឹកដីរបស់អ៊ុយក្រែនគឺវាមិនតិចជាង400គ្រាប់នោះទេហើយលោកថាការវាយប្រហាររបស់រុស្ស៊ីនេះគឺគ្មានរើសគោលដៅទាល់តែសោះចំណែកឯអ៊ុយក្រែនវិញត្រូវគេរឹតបន្តឹងជាខ្លាំងហើយលោកថាតើជនរងគ្រោះត្រូវឆ្លើយតបតាមរបៀបណាឬក៏ត្រូវបន្តគេរឹតបន្តឹងមិនអោយប្រើសិទ្ធិរបស់ខ្លួនឬយ៉ាងដូចម្តេចនោះលោកជឿម៉ាត់ប្រធានគណៈកម្មការឡាយរបស់ប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនបានបញ្ជាក់ថាគឺវាមានសារៈសំខាន់ណាស់ដែលពួកប្រទេសប្រចាំលោកផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនគឺអ៊ុយក្រែនប្រើប្រាស់អាវុធទាំងនេះដើម្បីការពារទីតាំងឈរជើងរបស់អ៊ុយក្រែនបានមកដល់ពេលនេះថាតើអ៊ុយក្រែនត្រូវធ្វើម្ដេចដើម្បីវាយចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីគឺដើម្បីទប់ស្កាត់ទ័ពរបស់រុស្ស៊ីកុំឲ្យឆ្លងដែនចូលទៅខាងក្នុងទឹកដីរបស់អ៊ុយក្រែនបានមកដល់ពេលនេះមានតែប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយរបស់ពួកប្រទេសប្រចាំលោកតើអ្វីជាការចាំបាច់ដែលអ៊ុយក្រែនប្រើប្រាស់រយៈចម្ងាយឆ្ងាយរបស់ពួកប្រទេសប្រចាំលោកវាចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីទាំងអ្នកសង្កេតការណ៍និងអ្នកវិភាគមើលឃើញថានៅពេលនេះកងទ័ពរបស់អ៊ុយក្រែនកំពុងតែស្ថិតនៅលើទឹកដីនៃប្រទេសរុស្ស៊ីហើយដែលស្ថិតនៅក្នុងខេត្តខឺសដែលអ៊ុយក្រែនលើកទ័ពវាយបំបែកព្រំដែនរបស់រុស្ស៊ីកាលពីថ្ងៃទី6ខែសីហាឆ្នាំ2024ហើយនៅខណៈនេះអ៊ុយក្រែនបានស្ថាបនាមូលដ្ឋានរបស់ខ្លួននៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីប៉ុន្តែអ៊ុយក្រែនត្រូវការអាវុធរយៈចម្ងាយឆ្ងាយប្រយោជន៍ដើម្បីឈរជើងឲ្យបានរឹងមាំដែលស្ថិតនៅក្នុងខេត្តខឺសនេះដើម្បីបន្តរាប់ខែទៅមុខទៀតគឺមានតែអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយរបស់ពួកប្រទេសប្រចាំលោកក្នុងការបាញ់លើគោលដៅជាច្រើនរបស់រុស្ស៊ីដែលវាមានចម្ងាយឆ្ងាយពីទីតាំងឈរជើងរបស់អ៊ុយក្រែនដែលស្ថិតនៅក្នុងតំបន់ខឺសនេះចំពោះសមរភូមិខេត្តខឺសនេះអ៊ុយក្រែននៅមិនទាន់ប្រើប្រាស់អាវុធមីស៊ីលរបស់អាមេរិកទេគឺមីស៊ីលអតាក់និងមីស៊ីលរបស់អង់គ្លេសនិងប្រទេសបារាំងស្តូមសេដូគឺអ៊ុយក្រែនត្រឹមតែប្រើប្រាស់កំភ្លើងធំគ្រាប់រ៉ុកកែតហ៊ីម៉ាសដែលជាជំនួយរបស់សហរដ្ឋអាមេរិកតែប៉ុណ្ណោះហើយអ៊ុយក្រែនត្រូវគេមើលឃើញថាត្រូវការអាវុធរយៈចម្ងាយឆ្ងាយនេះ
ក៏អ៊ុយក្រែនដឹងហើយថាយន្តហោះចម្បាំង F-16 ដែលជាជំនួយរបស់ពួកប្រទេសប្រចាំលោកក៏បំពាក់ដោយអាវុធរយៈចម្ងាយឆ្ងាយផងដែរគឺមីស៊ីលដែលអ៊ុយក្រែនត្រូវការឲ្យយន្តហោះចម្បាំង F-16 បើកការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីផងដែរគឺក្នុងគោលបំណងដើម្បីទប់ស្កាត់ចលនារបស់កងទ័ពរុស្ស៊ីឬមួយវិញទៀតទប់ស្កាត់ផ្ោះភៀររបស់រុស្ស៊ីដែលដឹកមកគុតគង់ឲ្យកងទ័ពរបស់រុស្ស៊ីនៅខាងក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនហើយជាពិសេសនោះគឺក្នុងតំបន់ដុនបាសដែលអ៊ុយក្រែនត្រូវការអាវុធរយៈចម្ងាយឆ្ងាយគឺមីស៊ីលអាតាក់នោះអាចបាញ់ទៅព្រំដែនរបស់រុស្ស៊ីជាប់នឹងព្រំដែនអ៊ុយក្រែននោះដែលស្ថិតនៅតំបន់ដុនបាសតែពេលនេះអ៊ុយក្រែនមានលទ្ធភាពក្នុងការប្រើប្រាស់អាវុធរបស់ខ្លួនតែប៉ុណ្ណោះជាពិសេសនោះគឺ drone ដែលអ៊ុយក្រែនតែងតែបើកការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីប្រធានាធិបតីរបស់អ៊ុយក្រែនកាលពីថ្ងៃទី26និងថ្ងៃទី27ខែសីហាគឺបានឲ្យដឹងថាមីស៊ីលរបស់រុស្ស៊ីរយៈចម្ងាយឆ្ងាយសុទ្ធតែបាញ់ចេញពីព្រំដែនរបស់រុស្ស៊ីហើយវាមានសមត្ថភាពអាចបាញ់ដល់ភាគខាងលិចប្រទេសអ៊ុយក្រែនទៀតផងលោក Zelensky បញ្ជាក់ថាបើអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់ពួកប្រទេសប្រចាំលោកនោះក៏អ៊ុយក្រែនអាចបាញ់ចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីគឺយ៉ាងហោចណាស់វាធ្វើឲ្យមានតុល្យភាពនៃសង្គ្រាមក្នុងការប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយ